បាទគោរពជំរាបសួរលោកយាយលោកតាបងប្អូនសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពជាទីស្រឡាញ់បាទឥឡូវនេះខ្ញុំមានជំនួយឧបត្ថម្ភបាទមកជួបលោកយាយបាទមកខាងនេះតិចឃើញលោកយាយនេះបាទទៅដាក់ដល់ផ្ទះគាត់ហើយបាទលោកយាយតុកបាទលោកយាយសឹមតុកដែលគាត់រៀងងឹតភ្នែកឲ្យទៅធ្វើផ្លូវមួយយាយមុនណាបាទលោកយាយលោកតាហើយខ្ញុំថ្ងៃមុនខ្ញុំទៅថតគាត់ឃើញគាត់ពងធ្វើផ្លូវមួយលោកយាយមុនបាទគាត់នៅខាងសហគមន៍ភូមិថ្នល់ខ្ពស់សង្កាត់ពុនសាំងខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញបាទនៅជនីជាប់ជាប់គ្នាជាមួយនឹងខាងភូមិភូមិបាត់ជុំហ្នឹងបាទជាប់គ្នាផ្ទះកូនផ្ទះតូចតូចចេះទៅហើយផ្ទះគាត់កូនគេឲ្យគាត់ធ្វើផ្ទះធ្វើអីនៅទេតែគាត់ថាមិនមានអីទេបាទមានតែសបកផ្ទះលិចអស់ហើយមើលបាទលិចគ្រប់កន្លែងគ្រប់អីចឹងទៅហើយគាត់អត់មានអីហូបបាទដោយសារកូនហើយចៅគាត់ដូចថាជីវជាតិអត់គ្រប់អត់អីចឹងទៅអត់អាចជួយអីបានវាដូចថាយើងហាក់បាក់ទឹកដោះអីចឹងណាដល់អញ្ចឹងទៅក៏មានសប្បុរសជនគាត់ចេះតែអាណិតគាត់បាទហើយខ្ញុំទៅឃើញអញ្ចឹងអាណិតណាបាទកំសត់ឥឡូវនេះមានសប្បុរសជនបាទគឺពីរគ្រួសាររួមគ្នាជួយមកដល់អ៊ំបាទទី1គឺអ៊ំប្រុសសុសសាហឿនអ៊ំស្រីខាយសារ៉េតហើយនឹងកូននឹងចៅញាតិមិត្តកូនក្មួយរបស់គាត់ទាំងអស់គ្នាដែលរស់នៅទីក្រុង Richfield រដ្ឋ Minnesota សហរដ្ឋអាមេរិកបាទហើយទី2នោះគឺក្រុមគ្រួសារសប្បុរសជនចិត្តបុណ្យចិត្តធម៌មួយក្រុមទៀតបាទមួយគ្រួសារទៀតដែលរស់នៅសហរដ្ឋអាមេរិកដូចគ្នាគាត់បានផ្ដល់ជំនួយជួយឧបត្ថម្ភមកដល់លោកយាយដែរដល់អ៊ំស្រីតុកដែរបាទអញ្ចឹងខាងអ៊ំសុសសាហឿនជួយ25ដុល្លារខាងគ្រួសារមួយគ្រួសារទៀតចិត្តបុណ្យចិត្តធម៌ដែរគាត់ជួយ25ទៀតបូកចូលគ្នាគឺ50ខ្ញុំដាក់ទិញជាងកយអីចឹងណាបាទសម្រាប់គាត់ឥឡូវទៅណាទេអ៊ំអើយទៅណាលើសលេងអូទៅណាមកពីណានេះអ៊ំរៀបសួរមកខាងណែនតិចទៅណាមិញមកពីណាមិញញ៉ាំម៉េចមកលាងចានកូនអូលាងចានហីចាបានហូបបាយនៅចានហូបផងកូនបានហើយបានអីហូបបាយថ្ងៃហ្នឹងអ៊ំថ្ងៃហ្នឹងកូនទៅឆ្លោះកៅបានតិចដាក់កពងឆ្លោះកូនកៅកូនអីគេកូនកៅកៅហ្នឹងមិនអ៊ំកូនកែបយើងនឹងណាកូនខ្ញុំថាកូនកែបថាកូនកើគេហៅកូនកើចាថាកូនកែបកូនកែបយកមកលីងអាកូនកែបមិនតន់ជ្រូកតុយហ្នឹងមែនចាកែបទូចទូចហ្នឹងអូចាមិនបាទមិនបាទអញ្ចឹងទៅឆ្លោះទៅយកមកដាក់ធ្វើម្ហូបចាយើងដាក់ធ្វើម្ហូបអូបាទគេតែហូបកូនអើយឲ្យទៅរស់រស់ទៅបាទលោកយាយលោកតាមានមេញសប្បុរសជនជាទីគោរពជាទីស្រឡាញ់ឥឡូវនេះខ្ញុំបានមកជួបអ៊ំស្រីហើយហើយនេះផ្ទះសបែងគាត់មើលផ្ទះលិចអ៊ំលិចដែរផ្ទះខ្ញុំឃ្លៀងមកលិចបាទចាផ្ទះបានអីនៅអញ្ចឹងខាងនោះលិចនេះមើលខាងនោះឃើញឆ្លុះបាទហើយឥឡូវនេះមកជួបអ៊ំស្រីមានសប្បុរសជនគាត់ឲ្យជួយជាថវិកាមកបាទអ៊ំជួយជំរាបឈ្មោះទេមកអ៊ំខ្ញុំមិនមកសឹមតុកសឹមតុកបុជនណាណាអ៊ំជួនខ្ញុំ73ហើយចូលឆ្នាំហ្នឹង74ណាបាទហើយសួរអ៊ំដោយត្រង់មួយមើលមិនបានអ៊ំនៅណេះសោះហើយដើរកាត់វាកាត់ត្រោកាត់ត្រាំងរាប់គីឡូដីទៅធ្វើផ្លូវចាធ្វើផ្លូវហ្នឹងខ្ញុំវាអត់ពេករោនោះបានរោនោះបានចាស់ហើយកាលមុនខ្ញុំនៅកូននៅតូចតូចខ្ញុំនៅភ្នែកភ្លឺខ្ញុំចេះដើររោនេះរោនោះចឹងតែពេងចឹងទៅរោក្តាមរោខ្ចងចឹងហើយយកទៅលក់ទៅដូរចឹងមកបានយកទិញកោកូនហូបដល់ឡូវខ្ញុំຕົកចិត្តទៅផ្លូវទៅរស់ថ្ងៃមួយអមមុននឹងដើរទៅទាំងអាងឹត7 7តាមភ្លឺស្រែតាមអីកាលមុនខ្ញុំដួលខ្ញុំតាមរស់ទេងើបទៅហើយលើឈាមផងបាទចាខ្ញុំលើឈាមផងខ្ញុំអត់ពេកខ្ញុំតែសុំគេនឹងសុំអ្នកឡាននឹងទៅគេឲ្យណាទៅ2000អញ្ចឹងទៅគេអណិតអញ្ចឹង3000អញ្ចឹងទៅ5000ណាគេក៏អ្នកចិត្តធាត់ទៅឲ្យ5000អីចឹងមកចាខ្ញុំទៅធ្វើនឹងអីថ្ងៃក្តៅត្រេងអត់មានមលប់ជ្រោកទៅជ្រោកវិញណាចាខ្ញុំអត់ពេកលោកចាស់ហើយលោកចាស់បានលោកចាស់ជួយខ្ញុំអរគុណណាស់ខ្ញុំត្រៃអរមែនតែនខ្ញុំកំពុងខ្វះខាតខ្ញុំរោនំបានរោនំបានវាចាស់ហើយនឹងទៅណាទៅណៃរហូតខ្ញុំចេះដើររោអញ្ចឹងទៅតែសុំទានគេអញ្ចឹងគេចិត្តអាណិតគេចេះតែឲ្យអញ្ចឹងមកណាគេមានអង្ករអញ្ចឹងគេឲ្យអង្ករអញ្ចឹងមកណាគេឲ្យម្ហូបអញ្ចឹងមកអ្នកឡាននឹងគាត់ចិត្តដាច់គាត់ចេះតែឲ្យមកទៅធ្វើរាល់ថ្ងៃនឹងថ្ងៃនឹងថាទៅទៀតទួលអមមប្រាប់ចឹងនៅចឹងទៅ
รงตัวปีนอมมนหนึ่งยมดาโรไรนาดาโรไอโรนอมบานโรนอมบานเตือแต่สมเตียนกี้จะสมเตียนกี้กิมินเจตนาเกจจะเอาอย่างเตารัวไงอย่างเตานาเตาดอนยกปีเตาหานปีไงอย่างเตาเตาเตียดอย่างเตาตัวโรรัวไงนั่งบ้านนักยมบ้านไอ้ไงเนี่ยยมบานสับรอจนก็เอาจุ่มนุ้ยรอจุ่มนุ้ยตามย่อมย่อมติงกอย่อมมาจูนอ้อมจ้าติงกออมบานตื่นตื่นรอไงนั่งตื่นตื่นดำใบบานลุยย่อมมาติงกอดำใบดำใบเขาให้ให้ก้อนให้เจ้าเนื้อจุ่มมวยเนาะมาย้ายใส่เก็ตชุ่มไอ้เก็ตชุ่มสกหะมาสกหะนี่ก็ดังเตอหอไอ้เธอดังเตอไอ้บ้าให้ก้อนนี่เนาะก็ดาอรุณดาอรุณดาอรุณขวัญในตำบลไล่มันนั่งคณีกาดมาแบบอันเมนจีเจียแบบจังคือสกมกับปรังให้เราแต่เลือดได้มาได้ให้มาได้น้องก็เศร้าเนี่ยจีบจีดก็อัดยัยทั้งเยอะถ้าปรัชญาสมาร์ทได้ก็มันดังเธอเราตัวเองการเต็มจะเลยจะกลายเป็นจังเธอคือปตกอําเรย์ให้เราเลือดหลุดยัยมาเลือดหลุดยัยจีบมาได้จีบจีดโดนไอ้ตั้งชื่อตั้งจีจ้าลือกยำตั้งอ้อไอ้ลือกยำไอ้ลือกยำได้จังดังเธอหน้ารูดมือตะกอนมันทำบาสนะขนมบาแล้วลูกยัยลูกยัยก็ยังก็จำไรเนี่ยมาก็ยังยังไม่บอกกรรมราแมนบอกตะโบบอกตะโบแล้วเก่านะยัยก็จำไรเนี่ยจ่ายตะเลิงกอขโมยตะเลิงกอมาก็ยังเนี่ยมาก็ยังเละก็ยังไรนั่งบาก็จำคนนั้นลูกมาจ่าเออก็จำยองกอยังตะเลิงกอมาตื่นเลียงกอมาอ่ะมาเผลอลูกยัยเอาตะลียังตะลียังมาดักได้จะได้แต่ลูกยัยมานะคนนะคนเออบาคนพอดอนแล้วขยำจังขยำอ้อคุณสกิบใบโยเวงเมนเทนมองขยำอ้อที่จะใบเรียนนี่ใบเตอร์เมนเทนบ่าเราเตอร์ลิงก็ยอมมาดักสั่นยำซูนอมสกตกไอ้ก่อนบ่าไอ้ยังไงจะมีไปต่อเทียดได้สังเลยโจลัดดอนจ้าโจลัดดอนแม่นายจ้าบ่ามือเตี้ยขยำนั่งเต็มสระตึกนี่ตึกทึมนั่งงับเลียงมาอ๋อใบเปียงเราเย็นออกใบจะเปียงใบเปียงดัดตึกเป็นดัดตึกเป็นตุ้งผงอ๋อเปียงเสียงดังได้จ้าอัดมีนลู่เปียงอัดมีนลู่บ่าบ่าจ้าน้ำออกคุณแมนเต้นแล้วก็บ้านช่วยน้ำออกคุณบอกแล้วบอกเตี๋ยบ้างนะมาข้างข้างนี้อ่ะเนาะเฮียงพลื้อติดมาอมอมยัดดูแล้วอมทุกคนดาวมาเคยเนี่ยอมอมล้างเคยละแขกนะยำนักขอมบานอมจ้างเคยปูเชียงยังไม่เคยเตี๊ยบเชียงอ๋อเตี๊ยบไปยังเตี๊ยบนะเคยกูหลายเนี่ยให้บ่ายมกตินเนาะบ่าก็ในก็เมื่อเคยก็เฮียงเรียงปลาปลาเลยเลยตามมองพร้อมกับการก่อนnhóm lại nè má chết ôm này và lâu mới khơi co ớt chăng mới mới ba mà khơi ba nấu khơi ba chà mới từ xong lâu cái chăng mới cái đạn lùi ngũ tuần mới khơi mới cái lươn tới ba lùi ao tới rót khơi đằng má mới khơi hôm nay ôm nó nghe chập hiện prơ nó không mặn chăn nằm ôm nhóm tâmปีน้ำน้ำนั่งจมจัดโจจัดมวยจัดไอ้นังม้าปลาหลังก็จัดใบนังปลาเหมือนจ้าปลาเหมือนเต้นบ่าไอ้กลองเตอร์ก็จะเตอร์เธอเพลย์หรือจะการอัดกำลังก็อัดใส่จะเมียนหายพเนจรก็เมื่อใช่ป่ะทงอ่ะทงตึกมันเนี่ยมุ้ยบอยตึกมันเนี่ยมุ้ยปีเนี่ยยิมอนจ้าเนี่ยดาวตามวิวเสร็จตามรออัดตามไอ้นังเตอร์เหมือนจัดกะโล้นะปีภูมินั่งก็ได้หลากหลายเธอเพลย์นั่งช่างไงแต่ช่างก็ดาวกำลังจ้าพ้องดาวชอบปีดองใบดองโจ้ไปหายจีตุ้งปีมองก็เตอร์มองผมมุ้ยพลักมองผมใบเตอร์ผมใบกะละบันดอตึกหลายเธอเพลย์หายมองใบกะละมองไอ้มาเว้นมาดอมองแพงกะละจัดมองผมมุ้ยหยุดจ้าบาดอันนั้นคือ
ខ្ញុំដឹងសុខទុក្ខស្ថានភាពដោយសារខ្ញុំអាសាចេញចូលភូមិហ្នឹងខ្ញុំដឹងហើយពេលហ្មងគាត់មកដល់ដែរដើរយូរអង្គយូរអីចូលទិញគេទៀតម៉ោង6បានដល់ផ្ទះក៏មានដែរបាទហើយអានេះយើងថ្ងៃណាសុខសบายមានថ្ងៃខ្លះហ្នឹងថ្ងៃមុនថាម៉េចដល់ដល់ដួលមកអត់រួយដួលមកអត់រួយទៅគេជូនមករម៉ូតូគេរម៉ូតូគេជូនមកឌុបមកពីមុនឲ្យពីក្រោយមកខ្ញុំថាអត់រស់ផងទេងាប់បាត់ថាប្តីខ្ញុំលើសឈាមផងបាទចាហើយទៅទៅអាកន្លែងធ្វើផ្លូវចាក់ទឹកហ្នឹងឈរហុយដីទៅលោមលោកយាយលោកតាបងប្អូនសាកគិតដល់ទស្សនវិជ្ជាបាទយើងថាសម័យឬក៏គិតនឹកទៅដល់ទស្សនវិជ្ជាដែលមេឃពងក្តៅយើងនៅក្នុងមលប់យើងនៅកន្លែងត្រជាក់ពេលខ្លះយើងដើរចុះដើរឡើងហើយយើងមានអារម្មណ៍ថាហេលហាលថេះតថាដោយថាដូចចង់រកកើតគ្រុនកើតក្តៅកើតខ្យល់តែសម្រាប់គាត់មនុស្សចាស់សុខភាពអត់សូវល្អហើយទៅឈរហាលក្តៅកដាលវាលអាកន្លែងកែមផ្លូវដែលកហិចកហុកដីហុយហ្នឹងដើម្បីចាក់ទឹកដាក់ផ្លូវហើយគេធ្វើដំណើរមកគឺគេជូនលុយជូនកាក់ក្តៅតែគាត់ឈរអត់ធ្មត់ឈរចឹងខ្ញុំមើលឃើញផ្ទាល់អ្នកឈរងោកឈរអីគឺយើងនឹកទៅគឺសង្វេគបាទសង្វេគកើតចិត្តមួយអាណិតដោយសារអីគឺម្ដាយយើងម្ដាយគេបាទលោកគេលោកតាបងប្អូនឯងបាទដោយសារអញ្ចឹងធ្វើម៉េចបើយើងអត់យើងតល់យើងខ្វះបាទអញ្ចឹងហើយគឺបើយើងមិនទៅខំមិនទៅធ្វើអញ្ចឹងវាមិនដឹងថាទៅរកអីធ្វើអីកើតនោះលោកយាយណាចាដឹងរកអីបាទទៅរើសអេតចាយមើលអេតចាយមិនឃើញទេមើលអេតចាយអត់ឃើញបាទតើរើសអេតចាយមើលអេតចាយឃើញក្រៅពីគាត់ទៅសុំធ្វើផ្លូវហ្នឹងអត់ដឹងថាគាត់ទៅរកអីបានហូបទេអាយយាយតាបងប្អូនមានជាមតិយោបល់ជួយឲ្យយោបល់ក៏បានព្រោះខ្ញុំក៏មិនដឹងថាត្រូវជួយពូយើងជួយយើងចង់ឲ្យគាត់បានមានហូបចុកចាបាទมันមានបានទៅណាទេវ័យនេះឲ្យបានហូបឲ្យមានលុយកាក់ក៏នឹងធ្វើបុណ្យទានទិញស្បៀងហូបឲ្យបានគ្រប់គ្រាន់អីចឹងទៅឈឺស្កាត់អីមានលុយទិញថ្នាំទិញអីបានហូបអីខ្លះបាទដល់អញ្ចឹងទៅគឺបើយើងមានមុខរបរខ្លួនយើងមានចំណូលអាហ្នឹងយើងអាចរឹងមាំបាទរឹងមាំហើយបើយើងអត់ទេគឺអត់ទេបាទហើយកូនចៅលោកយាយផ្ទះអាដីនេះលិចទឹកចាប់ពីខែណាដល់ខែណាលោកយាយដាក់ដៃចុះលោកយាយចារហូតផ្ទះខ្ញុំរហូតទៅបើមានលុយទៅជួលទិញដីគេមកចាក់ទៅនឹងអត់អីទេចាលិចរហូតតាំងហ្នឹងបើគេមកនៅគេមិននៅក៏ចាក់ដីអស់ទៅខាងនេះក៏ចាក់ដីអស់ទៅខ្ញុំនៅខ្ញុំកដាលអត់មានលុយចាក់ដីមកទឹកលិចទឹកហ្នឹងមកទៅទឹកលិចចាលោកយាយចាចៅឲ្យយោបល់មួយមានន័យថាក្មេងៗណាណាលោកយាយចាស់អីទេតែដូចថាមានកូនមានចៅមានក្មួយអីដែលគេនៅចិត្តជុំវិញឬកូននៅជាមួយក៏ទៅរកអីធ្វើអីមិនកើតហ្នឹងណាចាដាំដំណាំលោកយាយដីបន្តិចក៏ដោយ1ម៉ែត្រ4ឆុងក៏ដោយយើងដាំចក្រីដាំម្ទេសដាំម្ដេងដូចលោកយាយដាំនោះលោកយាយដាំខាងនោះនោះបោះលោកយាយមែននោះចារបស់ខ្ញុំខ្ញុំដាំមួយជួរនេះដែរនេះមានល្ពៅមានសណ្ដែកគួរមានដលោងមានអីចឹងដាំរនោងបាទមានរនោងយើងកុំទុកដីពីពោស្ដាយនិយាយតាមបងប្អូនដីសវណ្ណភូមិដីមានដាំចក្រីដែរតែអត់រួចដាំដាំដំណាំដាំដុះបានរបស់របរយើងពីពួកអីយើងបានចំណេញហូបគាត់ហូបចាស់បុរាណគេថាលពឹសដៃផ្ទៃឆ្អែតនោះលោកបាទលពឹសដៃផ្ទៃឆ្អែតហ្នឹងគឺយើងដីហ្នឹងកាប់គាស់ត្រូវដល់ខែដាំតកូនធ្វើរងតកូនដល់ខែដាំស្ពៃយើងធ្វើរងស្ពៃតដាំជោខ្លះដោខ្លះហូបខ្លះដោស្រូវគេខ្លះដោអង្ករគេខ្លះហ្នឹងគឺខ្ញុំចេះពីដោយសារខ្ញុំនៅក្មេងខ្ញុំឃើញអ្នកស្រុកខ្ញុំដើមខ្លះគាត់អត់មានស្រែធ្វើមែនប៉ុន្តែគាត់បែរជាមានស្រូវមានអង្ករហូបគ្រប់គ្រាន់ជាងអ្នកដែលគេមានស្រូវមានស្រែធ្វើដោយសារឯងគាត់ដល់ខែស្ពៃគាត់ដាំស្ពៃដល់ខែតកូនគាត់ដាំតកូនហើយគាត់យកអាហ្នឹងទៅជ្រក់ទៅលក់ទៅដោស្រូវក៏អត់ដោជាលុយឯងគាត់ដាក់ជួស្ពៃនឹងដើរដោស្រូវអ្នកភូមិអញ្ចឹងខែគេច្រូតគេដោលោកយាយចាបាទដោទៅគាត់សន្សំស្រូវនឹងដាក់ចង្រុកដល់ពេលទីបំផុតខែវស្សាគាត់បាយជាសម្បូរស្រូវសម្បូរអង្ករគ្រប់គ្រាន់ជាងអ្នកដែលមានស្រែភ្លឺធ្វើទៀតអានេះគាត់តែជាការលើកឡើងជាមតិយោបល់ទេបើយើងមានដីធ្លីសេសសល់តិចតួចអញ្ចឹងយើងកាប់ដាំទៅម្ទេសម្ដែងចក្រីយ៉ាងហោចណាស់យើងអាចដោអង្ករយ៉ាងហោចណាស់យើងអាចហូបចុកខ្លួនយើងបានបាទកាត់បន្ថយការទិញដែរហើយក្រុមផ្ទះក្រុមអីចេះមានត្រឹកមានត្រង់មានក្នុងអីយើងអាចឲ្យក្មេងៗចិញ្ចឹមមាន់បាទដាក់មាន់មកសបុកពីសបុកយើងមើលថែប្រវាស់ដៃគ្នាចុះឡើងទៅឲ្យតែយើងអាសាព្យាយាមអត់ដាច់ពោះទេបាទខ្ញុំនិយាយអញ្ចឹងខ្ញុំនិយាយនេះមកទោះមិនមែនខ្ញុំនិយាយសម្រាប់លោកយាយទេគឺខ្ញុំនិយាយសម្រាប់បងប្អូនទាំងអស់គ្នាបាទនៅចិត្តនៅឆ្ងាយដែលមើលខ្សែវីដេអូនេះ
គឺយើងអត់កុំខ្ជិលកុំទុកពេលឲ្យទំនេរកុំទុកដីឲ្យទំនេរចោលគឺលវាសលវៃរត់រហូតបាទរត់ធ្វើនេះធ្វើនោះកាប់កាស់លេសែងគេប្រើទៅធ្វើអីយើងទៅធ្វើដើម្បីបានលុយបានកាក់កាលណាតែយើងខ្ជិលនៅស្ងៀមអត់បានលុយទេដោយអ៊ំស្រីគាត់អត់មែនតែគាត់អត់ខ្ជិលទេគាត់ធ្វើអីមិនកើតក៏គាត់វាគាត់ដាំដុះឲ្យគាត់ពុះពៀទៅលុបផ្លូវធ្វើអីដើម្បីគឺគេបានជូនលេខជូនកើតខ្លះគាត់យកមកទិញអោហូបតែនេះទឹកចិត្តសប្បុរសជនគេឃើញគាត់គេអាណិតចេះជូនមកមិនមែនហ្នឹងគាត់ចេះតែនៅអង្គុយក្រុមរឹងក្រុមផ្ទះហ្នឹងដើម្បីសុំជំនួយអត់ទេខ្ញុំនិយាយតាមត្រង់តាមមើលឃើញបាទគាត់ដើរទៅរួចគាត់ដើរទៅទៅលុបផ្លូវធ្វើផ្លូវចាក់ទឹកចឹងទៅគាត់ដាំគាត់ឆ្ការអ្នកចិត្តនេះមានអំពៅក៏មានខាងនោះមានល្ពៅមានស្អីគេខ្លះហ្នឹងខ្ញុំដាំនេះអីអីខ្ញុំដាំដើមខ្ញុំដាំជាត្រីតាមនេះតែអត់យើងទឹកយើងដាំដោះចឹងទៅហើយជាពិសេសខ្ញុំនិយាយដូចថាដូចយើងនិយាយចិញ្ចឹមមន់ទាចុះចិញ្ចឹមមន់ចិញ្ចឹមទាយើងមានពងវាតែ2 3ច្បុកមកមិនចាំទៅទិញគេបាទពងតែមួយគ្រាប់2គ្រាប់ហ្នឹងយើងគោះចំហុយមួយសៀងមួយផ្អកត្រីប្រៃមួយអីអាហ្នឹងមកហូបស្រែចការដូនតាយើងតាំងពីដើមចិញ្ចឹមកូនចិញ្ចឹមចៅរស់ឲ្យដល់ថ្ងៃនេះគឺពងទាតែមួយគ្រាប់ដាក់សៀងតែមួយសព្រា2ស្លាបព្រាចំហុយបាទបន្លែប្រឡុកជុំវិញផ្ទះយើងរស់បានយើងហូបឆ្អែតកាពះមិនបាច់ឆ្ងាញ់ទៅណាក៏យើងឆ្អែតកាពះអត់ដាច់ពោះទេបើយើងមានកូនផ្លុកកូនស្រះបន្លែអូអីយើងចិញ្ចឹមត្រីដាំកឆែតផលិតតគួននៅលើនឹងទៀតបាទអញ្ចឹងដាំដុះតាមកុំទុកដីឲ្យទំនេរកុំទុកពេលឲ្យទំនេរនេះយើងហាំងអត់ទេគ្រាន់តែយើងទុកពេលឲ្យទំនេរគឺវាអត់ប្រយោជន៍វាអត់បានជាផលអីទេអាហ្នឹងខ្ញុំនិយាយខុសត្រូវកុំខឹងខ្ញុំកុំប្រកាន់ខ្ញុំពួកខ្ញុំនេះពួកខ្ញុំនេះអត់អ្នកព្រោះហើយខ្ញុំនិយាយចេះខ្ញុំមិននិយាយថាឲ្យលោកយាយទេខ្ញុំនិយាយសម្រាប់បងប្អូនយើងដែលនៅមានកម្លាំងយើងនៅស្រែទៅធ្វើចឹងនៅចាការអ្នកអត់ដីក៏ខ្ញុំអត់ថាដែរព្រោះអ្នកខ្លះក៏អត់មានដីទេក៏ទៅជួលដីជួលអាកូនផ្ទះគេនៅហ្នឹងដាំចក្រីតស៊ូដាក់អាផើងធូដាំលោកយាយតែបើយើងមានដីហើយកុំទុកតនេដាំចោះបាទស្រែចការស្រែធ្វើខ្ញុំដាំបាទកុំតដីគេដីខ្ញុំឲ្យខ្ញុំធ្វើទៅស្អាតឲ្យដាំតំណាំកណ្ណោចខាន់ហូបខ្ញុំអត់ទុកចោលអញ្ចឹងទេខ្ញុំដាំលក់ដីគេគេមកចាក់ដីគេមកនៅទៅលុអត់កន្លែងនៅគឺក៏អត់កន្លែងដាំខ្ញុំតែឃើញគេឃើញទៅតាមភូមិតាមស្រុកខ្ញុំឃើញគេដាំអញ្ចឹងខ្ញុំសប្បាយចិត្តអត់តែឃើញគេដាំខ្ញុំសប្បាយចិត្តមិនបានអីឲ្យអីខ្ញុំហូបក៏ដោយឲ្យតែឃើញគេដាំចេកដាំដំឡូងដាំដំណាំខ្នោដូងអីផ្សេងផ្សេងអាដំណាំអីឲ្យកូនស្រះក្រោយផ្ទះយើងជីកស្រះបន្តិចតូចមួយបើមានដីយើងយកអាទឹកហ្នឹងមកស្រោចដំណាំស្រោចដំណាំហោះហើយអាក្នុងស្រះហ្នឹងយើងអាចចិញ្ចឹមត្រីចិញ្ចឹមអីស្រួលឥឡូវចិញ្ចឹមត្រីចិញ្ចឹមក្តាមទូកចិញ្ចឹមអីរបស់របរដែលយើងអាចលក់ដូរបានហូបចុកបានហើយយើងបានទាំងដំណាំអីទៀតអានេះគាត់សម្រាប់យកបាល់ថ្មីត្បិតតែយើងថានិយាយស្រួលធ្វើពិបាកយល់ទេនិយាយស្រួលធ្វើពិបាកតែយើងត្រូវតែជួយនិយាយគ្នាត្រូវតែជួយនិយាយជួយដាស់គ្នាជួយអស់គ្នាជួយទាញគ្នាជួយឲ្យភ្ញាក់គ្នាដើម្បីយើងរួមគ្នាយូរយូរទៅយើងអាចកាត់បន្ថយការចំណាយកុំឲ្យក្រីមួយដុំយើងយកលុយទៅទិញគេមកទេមកផ្លែយើងយកលុយទៅទិញគេដល់ពេលយើងមានដំណាំហូបចុកខ្លួនយើងគ្រប់គ្រាន់ទៅគឺយើងធូរចាស់ពីដើមលោកយាយខ្ញុំក្មេងអ្នកស្រែអញ្ចឹងខ្ញុំឃើញអ្នកស្រុកអ្នកភូមិខ្ញុំគាត់មានអាចកាដីអីចឹងគាត់ដាំក្ដួយគាត់ដាំក្ដួយគាត់ដាំដំឡូងហ៎ហើយដល់ពេលខែប្រាំងអញ្ចឹងគាត់ទៅគាស់អាមើមដំឡូងមើមក្ដួយហើយជាពិសេសលពៅហើយនឹងកលាចចាតាឡាយើងធំធំផ្លែផ្លែនៅផ្លែប៉ុនប៉ុនក៏ផ្លូវហើយគាត់ទុកឲ្យវាចាស់ចាស់ទាំងលពៅទាំងកលាយគាត់បេះយកមកដាក់ក្នុងជង្រុកស្រូវហើយអាមើមដលងធំធំហ្នឹងគាត់យកមកទុកហើយនឹងមើមក្ដួយក៏គាត់យកមកទុកហើយដល់ពេលខែវស្សាយើងធ្លាក់ភ្លៀងមកអត់មានអីហូបគាត់បានអាហ្នឹងចាបានចិត្តត្រាំយកមកចិត្តមកត្រាំមកស្ងោមកចំហុយមកឆឹងស្គរឲ្យកូនឲ្យចៅហូបឆ្អែតរស់ទៅដល់ថ្ងៃហ្នឹងអាហ្នឹងខ្ញុំនិយាយចឹងមិនឲ្យទាញឲ្យយើងវិលត្រឡប់ទៅសម័យអត់វិញទេប៉ុន្តែកន្លែងណាល្អយើងយកគម្រោងតាមកុំឲ្យយើងមានអារម្មណ៍ខ្ញុំតាមមុនខ្ញុំធ្វើចឹងដែរតាបាទចាចឹងបើត្រឹមតែមកហូបឲ្យតែយើងលវាសឲ្យតែយើងលវាសលវៃយើងឧស្សាហ៍យើងព្យាយាមកុំឲ្យទាល់គណិតគឺយើងនឹងមានអីហូបអាណិតជាពិសេសអាណិតកូនកូនអាណិតក្មេងៗនេះអត់អីហូបចឹងណាហើយអារឿងជីវភាពអីទៅថ្ងៃក្រោយយើងគិតទៀតសំខាន់គិតឲ្យមានអីហូបសិនមានស្រះចិញ្ចឹមត្រីបើមានដីដាំដំណាំដាំចិញ្ចឹមសត្វបាទ
ពុះពៀទាំងអស់គ្នាអញ្ចឹងខ្ញុំអានេះជាសារសម្រាប់ចែកម្លែកទៅអ៊ំមីងពូបងបងដែលគាត់អត់គាត់ពិបាកឬក៏គាត់ពិការធ្វើការងារអីមិនកើតគាត់នៅមួយកន្លែងគាត់អាចឆ្លៀតទៅបាទហើយខ្វះពូជខ្វះតំណាំអីប្រាប់ទៅខ្ញុំមានជំនួយសប្បុរសជនគាត់ឲ្យលុយឲ្យកាក់ខ្លះខ្ញុំទិញពូជឃ្លោកពូជតឡាយពូជលពៅពូជតកួនពូជស្បៃយកទៅជួនខ្លះទៀតបាទយកទៅជួនអាហ្នឹងខ្ញុំលើកទឹកចិត្តអញ្ចឹងបាទដើម្បីយើងចែកគ្នាដាំដុះបងប្អូនប្រជាកសិករខ្មែរយើងរួមគ្នាទៅយើងកាត់បន្ថយការនាំបន្លែនាំស្អីគីមីត្រីសាច់អីពីស្រុកគេយកមកផងដើម្បីសុខភាពប្រជាជនយើងទាំងអស់គ្នាជាពិសេសយើងអ្នកអត់អ្នកខ្សត់អ្នកពិបាកហ្នឹងឲ្យមានអីហូបហើយកុំឲ្យឈឺបើយើងអត់អីទៀតហើយឈឺទៀតអាហ្នឹងធ្ងន់ធ្ងរហើយបាទអញ្ចឹងងាកត្រឡប់មកយើងវិញណាលោកយាយណាបាទលោកយាយតុកបាទថ្ងៃនេះបានជំនួយពីសប្បុរសជនបានសប្បាយចិត្តហើយខ្ញុំនិយាយមិញគឺមិនថាខ្ញុំនិយាយសម្រាប់លោកយាយទេគឺខ្ញុំសំណូមពរសម្រាប់បងបងអ៊ំអ៊ំដែលមានដីមានកម្លាំងហើយក៏អត់ក៏ពិបាកក៏តស៊ូទៅកំបាក់ទឹកចិត្តកំរុញរាព្រោះម្ចាស់ជំនួយសប្បុរសជនក៏គាត់ខំពីនាយមកដែរមិនស្រួលរត់លុយណាលោកយាយណាមិនស្រួលរត់ទេឥឡូវនេះបាក់ណាបាទតែទឹកចិត្តគាត់ក៏គាត់បែងលែកគាត់ជួយមកបាទអញ្ចឹងខ្ញុំតាខ្ញុំអរគុណណាសុខសប្បាយលោកអាខ្ញុំអរគុណមែនទែនឥឡូវនៅខ្ញុំជូនពរគាត់នេះលោកយាយណាជូនបច្ច័យថវិកាទៀតបាទអញ្ចឹងអង្គសម្ភារៈនេះខ្ញុំទិញអស់$40 160,000ក្នុងនេះមាន2គ្រួសារខ្ញុំបច្ចុប្បន្នងទៀតណាលោកយាយណាគ្រួសារអ៊ំប្រុសអ៊ំស្រីបាទអ៊ំប្រុសសុខសហឿនអ៊ំស្រីខែសារ៉េតនិងកូននឹងចៅញាតិមិត្តគាត់នៅទីក្រុងរីជវីរដ្ឋមនេសតាសហរដ្ឋអាមេរិកគាត់ជួយលោកយាយ$25ស្មើ100,000ចា៎ហើយនឹងមានក្រុមគ្រួសារចិត្តបុណ្យចិត្តធម៌មួយគ្រួសារទៀតរស់នៅសហរដ្ឋអាមេរិកដែរគាត់ជួយលោកយាយ$25ទៀតស្មើនឹង100,000ទៀតបូកសរុបចូលគ្នាគឺស្មើនឹង$50ចា៎បាទ$50 200,000នេះខ្ញុំបដោតលើអង្គចា៎ព្រោះធ្វើមិនឲ្យមានអង្គទុកមកលោកយាយបានកោហូបបានកោហូបខ្ញុំអរគុណណាលោកម្ចាស់អើយលោកម្ចាស់ខ្ញុំអរគុណមែនទែនជូនកោ2ករងទឹកថៃមួយយួរទឹកស្អាវមួយយួរទឹកថៃមួយយួរទឹកថៃមួយយួរ10,000បើគិតជា10មកដល់តែ1,000ជាងឯនេះបាទម្ដង1,000នេះខ្ញុំទិញដុំធូរថ្លៃខ្ញុំតទេបាទពីណាតាខ្ញុំគម្រេចថាទៅបើខ្ញុំទិញយកជួយអ្នកអត់ខ្ញុំតបាទខ្ញុំតដើម្បីឲ្យបានគេលក់ឲ្យធូរថ្លៃយកទុកលុយហ្នឹងយកមកចែកបាទមិនតយកខ្លួនឯងណាខ្ញុំឲ្យយើងតយកខ្លួនឯងបាទតយើងជួយគ្នាទៅពួកគេតគេខ្លះទៅយើងទៅទិញគេអ្នកមានគេថកែឲ្យគេមិនគ្រប់ប៉ុណ្ណឹងណាលោកយាយណាបាទកុំខ្លាចអ្នកលក់ក្រខ្ញុំខ្លាចតែយើងអ្នកអត់នេះទេណាមួយមិនសំចៃលុយកាក់ជំនួយសប្បុរសជនផងកុំអាងទៅថាំងនិយាយថាអ៊ំពូមីងឲ្យលុយមកចាយខ្ជាក់ខ្ជាក់ជឿជឿទិញចេះថាអត់តអត់ថ្លៃអីអត់ទេខ្ញុំតឲ្យវិណាតាខ្ញុំគម្រេចថាមិនថាតដែរហ្នឹងបាទខ្ញុំតថ្លៃព្រោះយើងតអ្នកមានយកមកជួយអ្នកគ្រតើមានអីខុសណាលោកយាយណាចាបាទឥឡូវនេះបាទអញ្ចឹងខ្ញុំទិញអស់$40 70,000 14,000អានេះ10,000 15,000 10,000ទៀត16,000អស់40នៅសល់លុយ$10ទៀត40,000ទៀតគ្រប់50បាទជូនលោកយាយបាទចាបាទហើយនេះប៉ះអង្គទៀតលោកយាយទទួលណែប៉ះយាយខ្ញុំចូលចិត្តឲ្យជូនឲ្យប៉ះដើម្បីអីគឺឲ្យបានរំភើបចាបាទតែខ្ញុំសូមអរគុណណាស់លោកអ្នកអ៊ំប្រុសអ៊ំស្រីមួយប្រុសមួយស្រីឲ្យគាត់បានអង្គមកជួយខ្ញុំនេះបានទឹកត្រីទឹកចៃខ្ញុំអរគុណមែនតើគាត់សុខសប្បាយយោវែងមកនឹងក្តីសុខក្តីមរើនឲ្យគាត់ចេះជាសុខសប្បាយគាត់ទៅទីណាកន្លែងណាគាត់សុខសប្បាយរហូតគាត់ចេះតែជាបាទសាធុសាធុសាធុអញ្ចឹងសូមអ៊ំអ៊ំមីងពូបងម្ចាស់ទានទាំងអស់គ្នាបាទអ៊ំប្រុសសុសសហឿនអ៊ំស្រីខាយសារ៉េតនិងបងនិងប្អូនបាទនិយាយទៅកូនចៅរបស់អ៊ំទាំងអស់គ្នាបងបងបងប្រុសបងស្រីបាទទាំងបុត្រីបុត្រាប្រសាបង្កើតចៅទូតចៅលូតចៅលារបស់អ៊ំសុសសហឿនអ៊ំខាយសារ៉េតទាំងអស់គ្នាហើយនិងក្រុមគ្រួសារមួយគ្រួសារទៀតបាទទាំងអ៊ំមីងពូបងប្រុសបងស្រីបាទទាំងអស់គ្នាបងប្អូនចិត្តបនចិត្តធរដែលជួយមកពីគ្រួសារនៅសហរដ្ឋអាមេរិកក៏រួមនេះជួយមកលោកយាយសឹមតុកនេះបាទខ្ញុំបាទសូមគោរពជូនមគ្គផលកសលអានិសង្ឃពរជ័យស្រីមង្គលបលសុខគ្រប់ប្រការកើតពីបនពីទានពីចិត្តសទ្ធានេះសូមឲ្យបានមគ្គផលកសលជ្រះថ្លាទៅដល់យាយតាបងប្អូនម្ចាស់ទានម្ចាស់ជំនួយឲ្យបានសេចក្តីសុខសេចក្តីចម្រើនបាទធ្វើដំណើរចិត្តឆ្ងាយសុខសប្បាយសុខសុវត្ថិភាពឲ្យគោរពអរគុណច្រើនបានជួយមកដល់លោកយាយគាត់អត់គាត់ពិបាកគាត់បានកបណេះគាត់ធូរបាទធូរមែនតើខ្ញុំជួយដូចបានធ្វើបន7វត្តដូចគេថាជួយអ្នកអត់អ្នកខ្វះអ្នកពិបាកពិតប្រាកដគឺដូចបានធ្វើបន7វត្តអញ្ចឹងពូ
អង្គឥឡូវខ្ញុំឲ្យរាប់នេះមកបេនឹងមានប៉ុន្មានគ្រាប់មួយគ្រាប់មួយគ្រាប់មួយគ្រាប់រាប់រយរាប់ពាន់គ្រាប់បាទនឹងហើយដូចប៉ុនរាប់ពាន់អានន្តប៉ុនអញ្ចឹងអានេះខ្ញុំនិយាយអញ្ចឹងមិនបញ្ចោមិនសរសើរម្ចាស់ទៀននេះពួកយើងជួយដល់អ្នកអត់បើយើងជួយទៅគេអ្នកមានអ្នកធូរធារបាយមួយចានពីរចានក៏មួយករុងពីរករុងជារឿងធម្មតាតែសម្រាប់យើងអ្នកអត់គឺមានតម្លៃណាស់ដែលនិយាយតាបងប្អូនជួយមកនឹងខ្ញុំឲ្យរាប់ក្របអង្គបើរាប់ក្របអង្គនេះមិនអស់ទេគឺស្មើនឹងប៉ុននិយាយតាបងប្អូនម្ចាស់ទៀនម្ចាស់ជំនួយជួយមកនឹងប៉ុនជាអណនដែលជួយដល់អ្នកអត់អ្នកខ្សត់អ្នកប្របាក់ពិតប្រកបដោយបានសាងចិត្តដី7ជាន់ដោយបានធ្វើប៉ុន7វត្តចឹងបាទប៉ុនរាប់មិនអស់បាទក៏សូមឲ្យបានមាក់បានផលទៅដល់ម្ចាស់ទៀនម្ចាស់ប៉ុនអ្នកទស្សនាយាយតាបងប្អូនពងឈឺដេកមើលដេកអីនឹងក៏ដោយឲ្យមានស្នាមញញឹមត្រេកអរឲ្យជាទាំងអស់គ្នានិយាយទៅបាទបាទបានជួយជួយដល់សុខមាដល់ប្រជាជនដល់អ្នកសត្វអ្នកខ្សោយទាំងអស់គ្នាគោរពអរគុណហើយបានត្រេកអរផលបងទាំងអស់គ្នាបាទសូមអនុមោទនាបាទសូមបានអ្នកបានផលហើយគោរពអរគុណមានការខុសឆ្គងអីក៏អធិស្ឋានភ័យតោបាទគាត់ជួយសុខសบายបាទគាត់បានជួយខ្ញុំខ្ញុំអរគុណមែនទែនសប្បាយចិត្តណាស់ខ្ញុំគឺតខ្ញុំអត់រោនំបានរោនំបានបានគាត់ជួយខ្ញុំខ្ញុំអរគុណណាគាត់ចេះជាសុខសบายទាំងអស់គ្នាបាទបានបានសុខសบายទាំងអស់គ្នាបាទអរគុណបាទជំរាបលាបាទចា